លៀកខោពណ៌ក្រហមវ័យរបស់គេ27ឆ្នាំកម្ពស់វាម៉ែត្រ70ទម្ងន់70គីឡូក្រាមមានស្រុកកំណើតនៅភូមិស្ទឹងកាច់សង្កាត់សាលាក្រៅក្រុងប៉ៃលិនខេត្តប៉ៃលិនបាត់ប្រសាទនៅលើសំវៀន191ដង125ដងឈ្នះ61ដងចាញ់5ដងស្មើនឹងធ្លាប់ព្រោះដៃគូឲ្យសម្លាប់នឹងបោះបង់ការប្រកួតនៅលើសំវៀន36ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងអ៊ូឡានអូដេតផុនលទ្ធផលចាញ់សម្លាប់នៅក្នុងទឹកទី3វាយមកគុំគ្រូរបៀបអនុមានសម្ដែងរឹកជាកូនសិស្សរបស់លោកលងសផលមកពីក្លឹបកុលបុត្រគុណខ្មែរអរលោកលោកស្រីនាងកញ្ញាសូមណែនាំមកស្គាល់អ្នកប្រដាល់ដែលមកពីខេត្តប៉ៃលិនដែលមានអរនាមថាកូនីវងណយរៀបមកគុលឃាវគេស្លៀកខោពណ៌ខៀវវ័យរបស់គេ24ឆ្នាំកម្ពស់ 1.81 ទម្ងន់70គីឡូក្រាមស្រុកកំណើតនៅស្រុកឈុំផែខេត្តកូនកែបាត់ប្រសាទនៅលើសំវៀន105ដង81ឈ្នះ21ចាញ់3ដងស្មើនៅក្លបខ្លួនដៃគូឲ្យសម្លាប់19ដងប្រកួតចុងក្រោយជាមួយនឹងជនជាតិបរទេសឈ្នះដោយបន្ទូវ័យបង្គំគ្រូរបៀបប្រលាក់ពាត់សីមាជាកូនសិស្សរបស់លោកប្រសិទ្ធវើខាននៅក្នុងក្លឹបសប្រសិទ្ធអរលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍កីឡាករដែលមកពីព្រះរាជាណាចក្រថៃរ៉ារឿនសប្រសិទ្ធជាវងណយធ្វើឲ្យបានជោគជ័យហើយសង្ឃឹមថាថ្ងៃនេះជួបដៃគូចាស់បាទមើលធ្លាប់ចាញ់រារឿង2ដងហើយតែ2ដងមើលតាមដឹងថាស្លាប់ទៀតណា2ដងហ្នឹងអញ្ចឹងជួបនេះលើកនេះគេថាយើងនិយាយថាសងសឹកចុះបាទប៉ុន្តែពិបាកដែររារឿងមិនមែនថាបាត់យូរហ្នឹងបាត់អត់ប្រកួតទេណាបាត់យូរមកវិញ40វ៉ាត់2អញ្ចឹងរៀងយ៉ាក់ជាងមុនបន្តិចវងណយតែសង្ឃឹមត្រៀមប្រងព្រៀងប្រគួតគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី1រ៉ោនវ៉ាន់បាទទឹកទី1រ៉ោនវ៉ាន់បាទអញ្ចឹងគេថារារឿងមកលើកនេះគឺមកមិនលុំទេគេដូរក្លឹបទៀតឲ្យមក40វ៉ាត់2ណាបងប្អូនបាទឥឡូវបងណយសង្ឃឹមថាថ្ងៃនេះគឺអាចស្រង់ដើមស្រង់កិត្តិយសបើថាអាចយកឈ្នះរារឿងដល់សន្លប់ឬក៏ដល់បន្ទុកគឺវងណយនឹងក៏ក្រើកសំវាណហើយបងប្អូននៅបដាយ៉ាងណាវងណយចាញ់នៅតែបងប្អូនគ្រប់គ្រងឥឡូវទឹកទី1នេះគេថាចង់បដួររារឿងតែម្ដងនេះវងណយបាទអញ្ញាកណ្ដាលកលុកមៃរតនៈទាត់ក្រោមរារឿងឆ្មក់ស្ដាំមកបាទមិនភ្លេចទេម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីគឺគ្រឿងយន្តកសិកម្មគូបូតាឡាំងពេញកម្លាំងចាប់អោបរារឿងនេះ1ម៉ែត្រ8បាទវងណយ1ម៉ែត្រ7គាត់ដាក់បាត់ប្រសោតវងណយចេះច្បងហើយបាទ191ដងបាទវាយស្ដាំរារឿងស្ដាំរបស់វងណយកែងបុកឆ្វេងរបស់វងណយ
ឥឡូវចាប់អត់ជង្គង់ទេបាទការជួបគ្នាមិនតិច2ឆ្នាំទេបាទទាត់មកជួងស្ដាំក៏ចង្កោបាទបានដៃទប់ពងណោចូលវាយស្ដាំឆ្វេងបាទថ្ងៃនេះបងប្អូនលើកទឹកចិត្តច្រើនមែនទែនបាទសង្ឃឹមដាក់វងណយនឹងប្រឹងប្រែងបាទលូបឆ្វេងពីដៃកែងឆ្វេងជប់គង់ស្ដាំវងណយរារឿងពីមុនរារឿងលុកចាប់បាច់ឆៃឥឡូវមែនទេរារឿងសរប្រសិទ្ធបាទលុកឆ្វេងរារឿងវាយស្ដាំបាទចូលមកដៃស្ដាំរបស់រារឿងជប់គង់ឆ្វេងរារឿងបាទអញ្ញាកណ្ដាលប្រកួតទៀតលោកឆ្វេងអង្គងណ້ອຍចូលពីបកែកមកប៉ុន្តែអត់ចំទេចូលទៅកែកស្ដាប់បុកអាពីក្រោយអារារឿងអត់ទេបាទអត់ទេចេះចាំមើលបាទមុនរារឿងប៉ះមើលសុភាប៉ាជក់ចិត្តមែនទេក៏ក្រៅសងវិញប៉ុន្តែចាញ់មកទូសុភាដែរណាសុភាវាយឡើងលួយប៉ុន្តែរារឿងមិនងាយសន្លប់បាទសុំតែសើមែនទេប៉ាមិនងាយទេរារឿងនេះយើមើលប៉ះពងណ້ອຍរញ៉េរារឿងសាច់ស្លាប់បណ្ដាទេມັນងាយទេມັນងាយទេបាទមកវាយនៅស្រុកម៉ាមណាឃើញរារឿងស្លាប់ទេអរទេបាទអរទេឃើញតែបាយបងការប្រគួតបាទចាប់កាច់អញ្ញាកដាលោកបៃរណៈមកបៃដឹកទី1ពងណ້ອຍថ្ងៃនេះឆ្លាក់ឆ្អឹងហើយបាទចាំមើលសិនចឹងមកដាក់រហស្សនេះតែឲ្យស្ដាប់បាទថាពងណ້ອຍបាទឥឡូវធ្វើគ្រូបង្គន់លើក្លឹបទៀតមិនធម្មតាទេចិត្តធ្វើគួបបាទ200ដងចេះតែចេះគ្រប់ចាប់ទឹកទី1ទឹកទី2 round 2នាំមកជូនលោកអ្នកដើមម៉ាស៊ីនសុទ្ធគូបតាសិទ្ធីខ្លាំងពេញកម្លាំងរារឿងកម្ពស់របស់គេ 1.81 អើហើយវងណ້ອຍមិនធម្មតាទេ 1.70រារឿងដេញវាយតែគួររបស់បងណ້ອຍគួរសមដែរបើតែបងណ້ອຍលបិចគេខ្លាំងប្រផុតកាយហ្នឹងហើយនេះកាយស្ដាំបងណ້ອຍតែត្រូវចាប់ឲ្យរារឿងសន្លប់របស់បងណ້ອຍជាប្រវត្តិសាស្ត្រហើយគួរស្ដាំរបស់បងណ້ອຍបងណ້ອຍរត់ចៃហើយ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 ទៅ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 បាទលើកមុខស្លាប់របស់អ៊ូឡាបាទឥឡូវមកប៉ះជាមួយរារឿងចាំមើលមើលតាឲ្យក្រៅពីរារឿងវិញទៅបាត់អើលោកផាន់ឡើយបាទមែនរារឿងទៅមែនបាទបាទអត់អីរារឿងថាចំហូរនៅរឹងមាំដដែលគាត់អត់ទៅមិនចង់ស្លុតតិចចាប់អោបញ្ញាកណ្ដាលបំបាយចេញតែរារឿងនេះបាទវងណ້ອຍតើតាមានអាកាសធ្វើដូចមិនបានតែនៅគ្រៀកចាប់បោះលារឿងឡោះមួយនេះទៅឲ្យទៅណ້ອຍមួយជួយទៅឲ្យបាទហើយបាទខ្លាចតែខ្លាចតែវងណ້ອຍពុកពីរទេតាវងណ້ອຍមិនចាំបាយឈាមទៀតវៃវាន់នេះកែងត្រូវរារៀបទួលមែនបាទវងណ້ອຍមែនតាគេប្រាប់ខ្ញុំមុនឡើងសឹងនេះគេថាគេនឹងដួលរារឿងបាទបាទគេនឹងដួលរារឿងដួលរារឿងបានមែនដួលមែនអាសុំសរសើរមែនណាវងណ້ອຍបងសាទរបងខ្លាចខ្លាចវងណ້ອຍតែបានផ្ដួលឲ្យដៃគូសន្លប់នៅក្នុងទឹកទី2មកសោ